អកេសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងស្ដីពីការអនុវត្តការងារជួសជុលផ្លាស់ប្ដូរតម្លើងបរិការនានានិងរុះរើគន្លងខ្សែបណ្ដាញអកេសនីរបស់អកេសនីកម្ពុជាដើម្បីបង្កលក្ខណៈងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវនៅថ្ងៃទី14ខែកក្កដាឆ្នាំ2022ដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2023នៅតំបន់មួយចំនួននៅតាមពេលវេលានិងទីកន្លែងដោយសេចក្តីជូនដំណឹងលំអិតខាងក្រោមអកេសនីកម្ពុជាបានបញ្ជាក់ថាទោះជាមានការខិតខំថែរក្សាមិនឲ្យម
sạ bù liền chán, sạ bù chút ớt, đỏ bằng cốn, sạ bù bò cà ơ mà sáu, nâng tức ra ốp, đài miền côn nập hiệp lõ, nâng đầm lại xăm rũm, công trọp là tập hợp khmái, chui ai bà chì bò rốt miền càng nghịt vơ. Facebook page, con khmái sạ bù khmái.